បានដល់ធំដល់ហើយបន្តិចទៀតយើងនឹងធ្វើការបង្ហាញជូនពីមើលរំលងដែលបងប្រុសបានទទួលនូវភាពជោគជ័យហើយក្នុងរយៈពេលប្រហែលខែទៀតដែលយើងអាចប្រមូលផលបានបងប្រុសបាទខ្ញុំគិតថាវាពូជនេះវា6ខែមែនពិតប៉ុន្តែទៅតាមត្រូវគាត់វាត្រូវខែ12ខ្ញុំចង់ពជាពេលនេះឲ្យវាចាស់មើលបន្តិចឲ្យវាដល់ខែ2ខែអីបានខ្ញុំចាប់គាត់បាទបាទអមិញលោកលោកស្រីនាងកញ្ញាបានឃើញសកម្មភាពបងប្រុសដកនៅមើមដំឡូងរបស់បងហើយឥឡូវនេះខ្ញុំសូមជម្រាបសួរទៅកាន់បងផងដែរថាមើមដំឡូងនេះដែលមានទំហំប៉ុណ្ណេះរយៈពេលប្រហែលខែមកហើយបាទអានេះក្នុងរយៈពេលដែលខ្ញុំដាំពីពាក់កណ្ដាលខែ5រហូតមកដល់ពាក់កណ្ដាលដល់ថ្ងៃទី7ខែ7នេះវា2ខែជាងបាទ2ខែជាងហើយវាមើមដល់មានដល់ប្រវែងដល់កន្លះម៉ែត្រហើយមើមវាយ៉ាងទូចទៅត្រឹម20ទៅ15យ៉ាងជាមធ្យមចាប់ពី15ឡើងលើទៅបាទ15មើមបាទមានខ្លះប្រវែងដល់ទៅកន្លះម៉ែត្រប្រវែងដល់6តាត់មានហើយក៏វាមានទៅតាមនឹងទៀតបាទដោយសារវានៅខ្ចីហើយវាទៅតែបានអាយុជិត3ខែតែប៉ុណ្ណោះបាទប្រសិនបើយើងដកដល់គ្រប់ខែអាចក្នុងមួយគុំនឹងបានដល់ទៅប្រហែលគីឡូដែរបាទក្នុងដល់ពេលគ្រប់ខែហ្នឹងខ្ញុំដល់ពេលហ្នឹងដលងហ្នឹងវាចាប់ដាក់ម្សៅហ្នឹងគឺវាចាប់ដល់កាលណាដលងវាម្សៅគឺដលងវាធ្ងន់បាទធ្ងន់អញ្ចឹងអាចមកមើមនេះទៅដល់ទៅអាច3គីឡូក៏ថាបានអានេះក៏2គីឡូក៏ថាបានទៅជា1គីឡូថាបានបាទដលងនេះបាទtrongរយៈពេល3ខែនេះគឺវាមើមដោយសារមើមបានប៉ុណ្ណេះវាអាស្រ័យទៅលើការដែលយើងថែទាំមកផ្នែកទៀតបាទការថែទាំរបស់វាហ្នឹងគឺធម្មតាដលងវាដុះមកវាចេញជាដើមមក4 5 6ដើមអញ្ចឹងណាបងចេញ3 4ដើមអញ្ចឹងទៅបាទដល់ពេលដែលយើងការថែទាំរបស់យើងហ្នឹងគឺយើងមាន3យើងកាត់មួយនឹងចោលបាទយើងទុកតែ2ចេះបាទកាត់មួយនឹងចោលទុកតែ2ហើយយើងត្រូវប្រើដែលថាវិធីកាត់នេះយើងត្រូវប្រើដូចជាកំបិតដូចជាកណ្ដៀវដូចជាអីជាដើមបាទយើងកាត់ហ្នឹងយើងអត់មានមកលះស្លឹកទេគឺយើងយកកណ្ដៀវហ្នឹងស្វ័យស្លឹកវាចេះទៅឲ្យទុកតែ5-6 សង់ទីម៉ែត្រពីបដូលបាទហើយយើងកាត់ឬមួយក៏យើងតិចយើងអាចផ្ដាច់ចេះក៏បានប៉ុន្តែយើងកុំឲ្យកាត់ឲ្យវាចេញបាក់ចេះមកគឺវាអាចហូរជ័រកាលណាហូរជ័រដលងនឹងវាខ្សោយកាលណាវាខ្សោយវាអត់សូវមើមបាទដល់អញ្ចឹងគេត្រូវប្រើវិធីអស់នេះបាទដើម្បីការថែទាំរបស់វាបាទសាវរីគ្រប់គ្រងនីតិដកដីសង្ឃឹមអនុសាវរីគ្រប់គ្រងអស់ចាណាចាអានេះ3ខែមើលប៉ុណ្ណឹងចូលតម្រាំមកគ្រប់ខែរុកគ្រប់អាយុរបស់វានោះចាមកពីមកមើលប្រហែលជា1គីឡូឡើងទៅអញ្ចឹងបើគាត់បាន20មើល20គីឡូហើយតា10000គុំ20គីឡូគុណ200តោនអូបាយតា200តោនមួយតោនប៉ុន្មានមួយតោនបើឥឡូវគេលិចទឹកអស់អញ្ចឹងមិនដឹងដែរខ្ញុំតែគិតតែជាថ្លៃមកទៅអញ្ចឹងអ្នកដែលមានដលងឲ្យសុំឲ្យថែទាំឲ្យបានល្អព្រោះគឺអត់និយាយនិយាយពីតម្លៃខ្លាចភ្ញាក់ផ្អើលអត់ដល់ពេលមហាសាលពេកលុយច្រើនណាអញ្ចឹងបានថាកម្ពុជារបស់យើងផ្នែកវិស័យកសិកម្មក្រោយពីទឹកចំនួននេះស្រកទៅនឹងគឺអស្ចារ្យពីព្រោះឥឡូវនេះគាត់ភ្ញាក់រលឹកអំពីការធ្វើកសិកម្មនឹងទាំងអស់ហើយមានចំណុចមួយទៀតក្រោយពីទឹកចំនួនហើយអញ្ចឹងបើយើងប្រើបច្ចេកទេសធម្មជាតិ EM បានវាបាក់តេរី EM បើយើងប្រើទៅលើធម្មតាទឹកចំនួនវាមិនមែនមកទៅអាក្រក់ឯងមកដោយជីដល់អីមកដែរអញ្ចឹង EM ដាក់ទៅសម្រាប់មេរោគទុកតាជីល្អមែនតើអញ្ចឹងគាត់ដីផុសដីល្អកែច្នៃក៏លឿនស្រួលដែរប្រើបច្ចេកទេស EM ទៅហើយការដាំដលងមីមិនមែនឲ្យគាត់ដាំដលងមីទេគាត់ដាំដលងមីគាត់ចន្លោះ1ម៉ែត្រចន្លោះ10ម៉ែត្រអញ្ចឹងគាត់ដាំតំណាំងផ្លែទៅអញ្ចឹងគាត់ដាំរៀងវើឡាកន្លែងដលងមីតិចទៅឲ្យវាចេះពលឺដល់មកទៅដល់យើងប្រមូលថវិកាចំណេញពីដលងមីមកដល់វាដើមឈើធំឈប់ដាំដលងមីប្រមូលផលដើមតំណាំងផ្លែក៏បានចាអញ្ចឹងយើងស្រោចជីម្ដងយើងបានទាំងអស់ចាហើយចំណុចហ្នឹងអញ្ចឹងបើសិនជាបងប្អូនដែលគាត់ចាប់អារម្មណ៍ក្នុងការតាក់ទងនឹងការចាស្វែងយល់ពីកសិកម្មបែបធម្មជាតិ EM ចានៅភ្នំពេញមានបើកវគ្គថ្ងៃទី26 27ខែ11ចាតាក់ទងតាមលេខទូរស័ព្ទ016 74069ហើយ012 81134
ចាហើយនៅខេត្តសៀមរាបចាយើងមានបើកវគ្គដែរថ្ងៃ3 4ខែ12ចាតើតទូរស័ព្ទ092 753 713និងបន្ទាយមានជ័យរៀនថ្ងៃ24 25ខែ12តើតទូរស័ព្ទ095 66 62 63ចាសូមជម្រាបជូនដែរបងប្អូនតើតនៅខេត្តកំពង់ចាមយើងមានចែកចាយខាងផ្នែកខាងកសិកម្មហើយនឹងទឹកពិសាយចាលេខទូរស័ព្ទ092 9 4 ដង 39និងកំពង់ចាមមានមួយទៀតគឺ077 66 88 16ហើយក៏ជាដំណឹងល្អសម្រាប់ខេត្តតាកែវដែរចាខេត្តតាកែវពីមុនមកយើងអត់មានអ្នកចែកចាយឬផ្សេងទេអញ្ចឹងបច្ចុប្បន្នយើងមានហើយចានៅខ្នល់បត់ចានៅខ្នល់បត់លេខ015 75 41 23និងមួយទៀតនៅទីរួមខេត្តតាកែវ015 308 558ចាអរគុណអ្នកគ្រូបាទអរគុណច្រើនដែលបានផ្ដល់នៅបទពិសោធន៍ទាំងអស់នេះបាទប្រិយមិត្តទស្សនិកជនកម្មវិធីយើងសន្មតចប់តែប៉ុណ្ណេះសន្យាវិលមកជួបប្រិយមិត្តជាថ្មីម្ដងទៀតនៅថ្ងៃស្អែកតាមពេលវេលាម៉ោងដដែលនៅពេលនេះយើងខ្ញុំទាំងអស់គ្នាសូមគោរពលាសូមអរគុណ